Sesa. លោកនេះស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះសូមរៀបរាប់ជូនលោកនេនៅប្រវត្តិសាស្ត្រខ្មែរក្នុងដំណាក់កាលក្រុងរាជរបស់ព្រះមហាក្សត្រពីរព្រះអង្គគឺព្រះអង្គរាមាធិបតីពញានុនិងព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ដែលមានសេចក្តីដូចតទៅ រាជព្រះរាមាធិបតីពញានូក្រោយពីទ័ពរបស់ព្រះមហាអព្យាវរាជព្រះអ៊ុតទេបានធ្វើគុតព្រះរាជសម្ភារពញាតោហើយព្រះអ៊ុតទេនិងនាម៉ឺនសពមុខមន្ត្រីក៏ថ្វាយរាជសម្បត្តិទៅព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញានូឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះរាជារាមាធិបតី នៅក្នុងរាជរបស់ព្រះរាជារាមាធិបតីពញានូនេះនៅឆ្នាំ1938មានការបះបោរមួយយ៉ាងធំដែលដឹកនាំដោយអ្នកសិលពីរនាក់ឈ្មោះពេជ្រនិងរតនៅភូមិរលាំងគ្រើលដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោរនេះបានទទួលជោគជ័យដ៏ធំធេងលើកម្លាំងទ័ពព្រះរាជាក៏ប៉ុន្តែទីបំផុតអ្នកសិលទាំងពីរនាក់ត្រូវគេចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបង់ ឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោរនោះជាជនជាតិឥណ្ឌាទៅវិញឯកសារខ្លះទៀតបានរៀបរាប់ថានៅដើមរាជរបស់ព្រះអង្គនៅឆ្នាំ 1635 ពួកហូឡង់បានចាប់យកសំពៅរបស់ខ្មែរដែលផ្ទុកទៅដោយទំនិញក្នុងដែនទឹកម៉ាកាសាព្រះរាមាធិបតីពញានូទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសំពៅនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់ពីគ្រឿងមកពីទីក្រុងបាតាវីយា គឺក្រុងយ៉ាកាតាសព្វថ្ងៃបាននាំសម្បត្តិពីលោកទេសាភិបាលស្នើលក់កំភ្លើងធំឲ្យខ្មែរកប៉ាល់មួយគ្រឿងត្រូវបានគឿងជាប់នៅលើខ្សាច់ត្រង់មាត់ទីមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកំភ្លើងធំ 30 ដើមនិង ស្ពាន់ 502 ហិកតានោះឆ្នាំ 1637 លោកទេសាភិបាលហូឡង់បានបញ្ជូនឈ្មោះ Henrik Hagenhaar ជាមួយកប៉ាល់ 4 គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផងចំណែកខាងព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាឆ្នាំ 1638 ព្រះរាមាធិបតីពញានូបានទ្រង់ទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចីដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល 5 ឆ្នាំនោះមកវិញ ក៏ប៉ុន្តែត្រូវព្រះអង្គជើខ្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជ័យជិះស្ដាដែលពេលនោះបានឡើងងារជាព្រះជាធិតាមហារាជិនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់ហើយសូមអង្វរខ្ចីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញានូសោយរាជដល់ឆ្នាំ 1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅឯអតិថិរបស់ព្រះអង្គ ត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រង់ឬភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះព្រះរាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ក្រោយពីព្រះរាមាធិបតីពញានូជាអនុជបង្កើតរបស់ព្រះរាជសម្ភារប្រជួនហើយសុគតទៅព្រះអ៊ុតទេជានីព្រមទាំងនិមឺនសពមុខមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្រច្បងរបស់ព្រះអ៊ុតទេមហាអព្យាវរាជឲ្យឡើងសោយរាជស្នងព្រះជេដ្ឋាអយ្យកោ 1 គឺបងជីដូនមួយនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបទុមបរមរាជាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកសត្រីទៀតបញ្ចោជាព្រះរាជបុត្រីព្រះជ័យជេស្តាឬជ័យជេថាទី2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនូនិងព្រះអង្គច័ន្ទជាអគ្គមហេសី ដោយស្វែងព្រះនាមជាព្រះវរៈក្សត្រីស្រីចក្រពតរាជព្រះបរមរាជាអង្គនុននិងព្រះអគ្គមហេសីទីបញ្ចោទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជេតព្រះមហាក្សត្រព្រះបទុមរាជាព្រះអង្គនុនដែលជាបុត្ររបស់ព្រះអ៊ុតទេមហាឧបចារីកនេះសោយរាជមិនបានយូរប៉ុន្មានឡើយព្រោះព្រះពញាច័ន្ទដែលជាប្អូនបង្កើតរបស់ព្រះរាជសម្ភារពញាតោនិងព្រះរាមាធិបតីពញានូនោះទ្រង់អះអន់ព្រះទ័យហើយនឹកគិតថារាជសម្បត្តិនេះ
ត្រូវតែបានមកព្រះអង្គដែលជាក្រសែខាងខ្សាច់សោរីមិនត្រូវបានទៅព្រះអង្គនោះដែលជាខ្សែអុបយោរីឡើយគិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលនៃទ័ពជំនិតរបស់ព្រះអង្គ៤នាក់ដែលសុទ្ធតែធ្លាប់មានអ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិលបល្ល័ង្កពេជ្រនិងបល្ល័ង្ករ៉ាត់ពីរីកមុននោះឲ្យចែកផ្លូវគ្នានាំសេនាទាហានចូលវាលុបទាំងមហាអុបយោរីព្រះអុតេនិងព្រះបទុមរាជាអង្គនុនជាស្ដេចសោរីក្នុងពេលអា
ព្រះអតិថិជនរបស់ខ្សាច់ទាំងពីរគឺព្រះអតីនិងព្រះបទុមរាជាអង្គនោះនេះក្រោយមកត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរចំណែកខាងព្រះរាជបុត្រា 3 ឆ្នាំដោះព្រះអង្គទៅពួនជាមួយព្រះវររាជធីតាមហារាជិនីអង្គចៅព្រះបទុមរាជាអង្គនោះនេះទ្រង់សោយរាជ្យពីឆ្នាំ 1639 ហើយទ្រង់សោយទីបង្គត់នៅឆ្នាំ 1641នៃគ្រិស្តសករាជនៅរាជធានីឧដុង្គមានជ័យ